ជួយសួរពួកបងប្អូនបាទថ្ងៃនេះមកបេះស្ដែកអង្គគាត់ឲ្យស្ដែកមកដាក់យកធ្វើម្ហូបនេះនេះច្រើនមួយរោងស្ដែកល្អល្អអត់ទៅស្ដែកគួរនេះអស់បេះធំធំមកបានដាក់រងរៀងធំរៀងវែងតិចទៅស្រួលមនុស្សដើរដែរប៉ុន្តែនេះខ្ញុំអូនៅលើបានបានតិចទៀតអ៊ំនេះតែអ៊ំប្រុសហ្នឹងមែនលឺលឺមកអ៊ំប្រុសតែពេលមុនថតម៉ាសាដែរតែតើបានដើរបេះទេណាឥឡូវនេះមកបេះខ្ញុំអង្គក៏ធ្វើទៅនឹងតឡាទៀតបាទអូស្ដេចគួរល្អល្អមែនតើអ៊ំឃើញឡើងនេះហ្មងអានេះអានេះបើថាតាមតាគេលក់1គីឡូប៉ុន្មានទេអ៊ំណាសូវវា5000ថ្លៃហើយ5000ណាទីផ្សារគេសួរទិញវាណាអ៊ំអូសួរទិញគេ5000យើងយកតបងដឹងបានមកទេឲ្យតែមានអញ្ចឹងដឹងតែមានទីផ្សារហ្នឹងព្រោះគេយកពីសៀមរាបក៏ថ្លៃដែរតែបើថាគេអាចយកពីយើងអាចរឿងធូរថ្លៃជាងសៀមរាបទៅបាទបើយើងបាទបាទហើយវីដេអូខ្ញុំមានតែប៉ុណ្ណឹងទេចាំលើកដល់ពួកបងប្អូននៅក្នុងបណ្ដាញសង្គម YouTube របស់គ្នាបាទជួបគ្នាទៅវីដេអូខ្លះទៀតបាទបាយបាយ